សួស្តីអ្នកទាំងអស់គ្នាក្នុងវីដេអូហ្នឹងគឺខ្ញុំនិយាយអំពីការប្រើ sensor ពន្លឺម្ដងគឺឈ្មោះវា LDR អញ្ចឹងវាយើងអាចប្រើវា detect មើលដឹងថាពេលយប់ឬក៏ពេលថ្ងៃងងឹតឬក៏ភ្លឺអញ្ចឹងយើងអាច set វាឲ្យបញ្ជាអំពូលភ្លឺឬក៏បិទអូតូតែម្ដងអញ្ចឹងនេះអានេះគឺ sensor អញ្ចឹងដើម្បីឲ្យងងឹតអញ្ចឹងខ្ញុំបាំងវាបាំងពន្លឺវាអញ្ចឹងនៅពេលដែលបាំងវាងងឹតអញ្ចឹងវាដឹងថាពេលយប់អញ្ចឹងវាបញ្ជាឲ្យអំពូលហ្នឹងភ្លឺនៅពេលដែលយើងដកដៃចេញគឺមានន័យថាវាមានពន្លឺគ្រប់គ្រាន់អញ្ចឹងដឹងថាថ្ងៃអញ្ចឹងឲ្យអំពូលហ្នឹងវាបិទតែម្ដងឬក៏យើងអាចធ្វើវាឲ្យវាភ្លឺនៅពេលដែលមានពន្លឺហើយអំពូលរលត់នៅពេលដែលងងឹតក៏បានដែរអាហ្នឹងជាការ set code របស់យើងឯងយើង set ហើយយើងចង់ស្រឡៃថាពន្លឺប៉ុណ្ណាដើម្បីបញ្ជាអំពូលបើកពូប៉ុណ្ណាពលឺប៉ុណ្ណាអំពូបិទក៏បានដែរអញ្ចឹងការតរបស់គេគឺយើងនេះយើងមានខ្សែប្រភពនឹង GND ចេញពី Arduino យើងចូលប្រភពចេញពីប្រភពចូល sensor LDR ចូល sensor LDR ហើយចេញពី sensor LDR ចូល resistor 10 គីឡូ10គីឡូហ្នឹងទៅជាមួយនឹងតរទៅជាមួយនឹងជើង GND នៅលើ Arduino អញ្ចឹងយើងមកចេញពីប្រភព 5 V ចូល sensor ចេញពី sensor ចូលresistor 10 គីឡូចេញពី resistor 10គីឡូចូល GND របស់ Arduino ហើយចំណែកឯចំណុចប្រសពរវាងអាកន្លែងចំណុចដែលតភ្ជាប់រវាង LDR និង resistor ហ្នឹងគឺយើងដោតវាទៅភ្ជាប់ទៅជើង analog យើងចង់ប្រើជើងលេខម៉ានក្បាលនៃ PA0 ដល់ AT5 អញ្ចឹងស្រាច់តយើងប្រើទេហើយយើងផ្សេងកូដគឺយើងប្រើនៅលើហៅជើងហ្នឹងដែរយើងហៅជើងដើម្បី read អញ្ចឹងអាជើង A0 ហ្នឹងវា read signal ពីអាពលឺរបស់ LDR ហ្នឹងនៅពេលដែលយើងបាំងទៅវាងើកអញ្ចឹងតម្លៃ register វាគឺកើនឡើងអញ្ចឹងវានឹងទទួលបានតង់ឆុងមួយនៅលើជើង analog ហ្នឹងហើយនៅពេលដែលយើងចំហគឺពលឺវានឹងទទួលបានហើយវានឹងបដូរតម្លៃ register ហ្នឹងតម្លៃ register វាប្រែប្រួលដែរអញ្ចឹងធ្វើឲ្យតង់ឆុងវាប្រែប្រួលដែរយើងអាចចាប់ signal ដឹងថាពេលថ្ងៃឬក៏ពេលយប់អញ្ចឹងយើងអាច set ឲ្យបញ្ជាអំពូលវាភ្លឺគឺខ្ញុំប្រើជើងលេខ13អញ្ចឹងជើងលេខ13ហ្នឹងអំពូលបិទបើកទៅតាម LDR នៅពេលដែលយើង read ពីជើង analog A0 ហ្នឹងបានហើយវាយកមកបញ្ជាជើងទី13ហ្នឹងជើង13ហ្នឹងថាឲ្យអំពូលបើកឬក៏បិទអញ្ចឹងយើងអាចកំណត់វាបានពេលយប់ពេលពលឺប៉ុណ្ណាឲ្យវាភ្លឺពេលពលឺប៉ុណ្ណាឲ្យវា LDR រលត់អញ្ចឹងខ្ញុំកំណត់វានៅពេលដែលងងឹតអំពូលហ្នឹងវាភ្លឺនៅពេលដែលភ្លឺអំពូលហ្នឹងរលត់អញ្ចឹងវាបិទបើកអូតូហើយនេះកោតយើងខ្ញុំដាក់លក្ខខណ្ឌប្រសិនបើតូចជាង510គឺឲ្យអំពូលហ្នឹងវាភ្លឺអញ្ចឹងមានន័យថា L មួយទៀត L ប្រសិនបើវាខុសពីវាធំជាង510វិញអញ្ចឹងឲ្យអំពូលហ្នឹងវារលត់នេះតម្លៃដែលយើង read ពី sensor បានអញ្ចឹងទំហំវាគឺ range វាពី0ទៅ1023អញ្ចឹងខ្ញុំកំណត់យកពាក្យកតាអញ្ចឹងក៏អ្នកទាំងអស់គ្នាអាចតេស្តមើលពន្លឺរបស់ LDR វា read មើលពន្លឺមើលវាថាវាប៉ុណ្ណាពលឺប៉ុណ្ណាចង់ឲ្យវាភ្លឺអញ្ចឹងអ្នកទាំងអស់គ្នាអាចសេរីលមើលតម្លៃវាអញ្ចឹងអាចសេរីវាបានអញ្ចឹងចាំមើលខ្ញុំបាំង LDR អញ្ចឹងវាងឹតអញ្ចឹងឃើញតម្លៃវាទូជាង510អញ្ចឹងខ្ញុំឲ្យអំពូលវាភ្លឺនៅពេលដែលខ្ញុំដកដៃចេញវានឹងធំជាង510វិញអញ្ចឹងខ្ញុំឲ្យអំពូលវាលត់ភ្លឺរលត់អញ្ចឹងអ្នកទាំងអស់គ្នាអាចតែមើលសេរីមើលតើបើថាចង់បានពលឺប៉ុណ្ណាឲ្យវាភ្លឺពលឺប៉ុណ្ណាឡុតអញ្ចឹងយើងអាចវាស់មើលក្នុងសេរីមើលតើហើយយើងអាច set ក្នុងកោតយើងចង់ឲ្យវាពលឺប៉ុណ្ណាភ្លឺប៉ុណ្ណាឡុតតែអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើបច្ចេកមួយឲ្យអំពូលវាភ្លឺអូតូនៅពេលយប់ហើយពេលថ្ងៃគឺវាឡុតដោយអូតូនេះគឺ sensor LDR អ្នកទាំងអស់គ្នាអាចប្រហែលជាស្គាល់ហើយរឿងវាគឺកាញ់ហ្នឹងនេះLDR អញ្ចឹងវាគ្រាន់តែជា register មួយដែលវាប្រែប្រួលតាមពលឺអញ្ចឹងយើងអាចយកវាឆ្នៃមកចាប់មើល detect មើលឲ្យដឹងថាពេលយប់ឬក៏ពេលថ្ងៃពេលងងឹតឬក៏ពេលភ្លឺហ្នឹងយើងយកទៅបញ្ជាអំពូលហ្នឹងអរគុណ